Hi there, everyone. Welcome back to our short video lesson. And in this video, I am going to show you how to use want, the word want. So let's find out. ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរអស់គ្នាពីរបៀបប្រើពាក្យ want. W-A-N-T. Want. ពីពួកគ្នាយើងមួយចំនួនគាត់និយាយខុសគាត់និយាយត្រូវណាអញ្ចឹង want មានន័យថាចង់អញ្ចឹងតើយើងនិយាយបែបម៉េចទី1បើសិនជាមានប្រើ want នៅខាងក្រោយវាជារបស់មិនជាកិរិយាសព្ទជាអ្វីមួយអញ្ចឹងគឺយើងអត់មាន to ទេ I want something អញ្ចឹងយើងប្រើ I want something យើងអត់មានប្រើ I want to something អត់ទេយើងអត់មាន to ទេអញ្ចឹងឧទាហរណ៍ថា I want some money អញ្ចឹង some moneyគឺជារបស់ឲ្យមួយអញ្ចឹងនៅពីក្រោយ want ហ្នឹងគឺយើងអត់មានប្រើ to ទេ I want an apple ខ្ញុំត្រូវការខ្ញុំចង់បានផ្លែផលមួយអញ្ចឹង I want an apple អត់និយាយថា I want to an apple no okay. I want an apple អញ្ចឹងសារថ្មីបន្ទាប់ពីខាងនៅខាងក្រោយ want បើសិនជារបស់ជាអ្វីមួយអញ្ចឹងយើងអត់ប្រើ to ទេ I want an apple ខ្ញុំចង់បានផ្លែផលមួយយើងក៏អាចធ្វើវាទៅជាបដិសេធបានដែរគឺ I don't want an apple I don't want an apple អញ្ចឹងយើងប្រើខ្ញុំអត់ចង់បានផ្លែផ្កាមួយទេ I don't want an apple សម្រាប់ do ឬមួយក៏ don't doesn't យើងនៅក្នុងវីដេអូមុនយើងនិយាយគ្នាហើយណាអញ្ចឹងបើសិនជាឆ្ងល់តើទៅនឹង do does don't doesn't យើងបកទៅមើលវីដេអូនៅខាងក្រោមពីមុនណាហើយយើងក៏អាចធ្វើទៅជាសំណួរដែរគឺ Do you want an apple? ឧទាហរណ៍ Do you want an apple? តើអ្នកចង់បានផ្លែផ្កាមួយឬមួយដែរទេមួយឬអញ្ចឹងបញ្ជាក់ឡើងវិញនៅខាងក្រោយ want បើសិនជាអ្វីមួយជា noun ជាអ្វីមួយគឺយើងអត់មាន to ទេប៉ុន្តែបើសិនជានៅខាងក្រោយ want មានជា verb ជាកិរិយាសព្ទអញ្ចឹងយើងត្រូវការ to I want to អញ្ចឹងឧទាហរណ៍ថាកិច្ចសព្ទអីគេខ្លះកិច្ចសព្ទមាន go ជាកិច្ចសព្ទកិច្ចសព្ទជាពាក្យសកម្មភាពអញ្ចឹងពាក្យដែលមានធ្វើជាសកម្មភាពអញ្ចឹងគេហៅកិច្ចសព្ទ verb អញ្ចឹងនៅខាងក្រោយ want បើសិនជាមាន verb ជាកិច្ចសព្ទហ្នឹងគឺយើងត្រូវមាន to I want to ឧទាហរណ៍ថា go stay study dreamអស់ហ្នឹងគឺជាកិច្ចសព្ទជាសកម្មភាពពាក្យដែលមានសកម្មភាពអញ្ចឹងយើងប្រើ to នៅបន្ទាប់ពី want ឧទាហរណ៍ថា I want to go to Siem Reap next weekend I want to go okay អញ្ចឹងយើងប្រើ to go man I want go to Siem Reap no យើងអត់និយាយ I want go to Siem Reap ទេយើងនិយាយ I want to go to Siem Reap next weekend អញ្ចឹងបន្ទាប់ពីមាន go គឺយើងប្រើ to បន្ទាប់ពី want I want to go I want to stay I want to come I want to dream I want to a យ៉ាងទៅអត់កិច្ចសព្ទប៉ុន្តែបើសិនជាអត់មានកិច្ចសព្ទទេជាអ្វីមួយយើងអត់មានប្រើ to ទេ I want an apple I want some money okay ទីនេះ I want to go I want to go to Siem Reap next weekend ចុងសប្តាហ៍ក្រោយខ្ញុំចង់ទៅ Siem Reapយើងក៏អាចធ្វើជាសំណួរហើយនឹងបដិសេធបានដូចគ្នា I don't want to go to Siem Reap next weekend ហើយយើងសំណួរគឺយើងអាចប្រើ Do you want to go to Siem Reap next weekend អញ្ចឹងសម្រាប់ want to ក្នុងភាសានិយាយជាទូទៅគេនិយាយ wanna I wanna want to wanna I want to go I wanna goOkay, ឧទាហរណ៍មិញ I want to go to Siem Reap next weekend. ភាសានិយាយគេនិយាយ I want to go to Siem Reap next weekend. I want to go. Okay? I want to come. I want to stay. ប៉ុន្តែយើងនិយាយ I want to go អត់ខុសហើយដែរ ប៉ុន្តែគ្រាន់តែខ្ញុំចង់បញ្ជាក់ថានៅក្នុង real conversation បរទេសជាជនភាគច្រើនជនជាតិដើមគឺគាត់ចូលចិត្តនិយាយ wanna. I want to go. I want to come. I want to stay.But then you get I want to no problem at all. អត់មានបញ្ហាអីទេ អញ្ចឹងអញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់ដល់ Okay, បកឡើងវិញពាក្យ want បើសិនជាមានជារបស់ជា noun
chia kịch chia niềm chẳng nơi khang cao với dương ở miền thu thế I want something she wants something hôm mà she wants an apple I want an apple chẳng ở miền thu thế bên tai bớt sân chia nơi khang cao với miền chia verb dương thời miền thu chia đại khác cứ I want to go I want to stay I want to swim I want to come ឯងដែរច្រើនទៀតណាមានកិច្ចសារច្រើនទៀតហើយ want to ក្នុងភាសាអង់គ្លេសគឺយើងនិយាយ wanna informal english អញ្ចឹងយើងប្រើនិយាយទូទៅអញ្ចឹងគេចូលចិត្តនិយាយ wanna យើងនិយាយ want to ក៏អត់ខុសដែរគេនៅដំណាក់នោះនេះបានធម្មតាអញ្ចឹងសម្រាប់យើងកម្រិតដំបូងយើងនិយាយ I want to go ប៉ុន្តែដល់ពេលយើងហាត់និយាយឲ្យបានស្ទាត់ជំនាញទៅស្ទាត់ជំនាញទៅអញ្ចឹងយើងចាប់ផ្ដើមដូរទៅជា I wanna Yeah, I want to go, I want to go, I want to go, I want to come, I want to come, អីយ៉ាងដែរអរគុណច្រើនបើសិនជាមានចម្ងល់ផ្សេងទៀតយើងអាច comment នៅខាងក្រោមហើយខ្ញុំនឹងព្យាយាមជួយគ្នាយើងតាមរយៈវីដេអូនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ Have a good day. Bye now.